ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់រាល់ព័ត៌មាននិងចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានតាក់ទងទៅនឹងកញ្ញាសាឡាត់សៃឡាំងចាសប្រិយមិត្តពិតជាបានដឹងហើយថាប៉ុន្មានថ្ងៃនេះព័ត៌មានរបស់កញ្ញាសាឡាត់សៃឡាំងបានល្បីរន្ទឺពេញ Facebook តែម្ដងចាសដើម្បីដឹងកាន់តែច្បាស់តើព័ត៌មានថ្ងៃនេះសាឡាត់សៃឡាំងបានសម្រេចចិត្តធ្វើអ្វីខ្លះសូមប្រិយមិត្តតាមដានស្ដាប់ជាមួយខ្ញុំទាំងអស់គ្នាក្នុងអត្ថបទខាងក្រោមតែមុននឹងជឿចូលដល់ចំណេះដឹងនេះកាន់តែលំចំណេះដឹងនឹងព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចាសារព័ត៌មាននេះមានចំណងជើងថាសាឡាត់សៃឡាំងសម្រាប់ចាត់បានឈប់កងត្រាជាមួយផលិតកម្ម LCD Picture មុនកាលកំណត់និងបញ្ចប់ចំណោះជាមួយអតីតភរិយាម្ចាស់ផលិតកម្មនេះដោយវិធីមួយនេះចាចំណោះពាក្យសម្ដីរវាងអ្នកទាំងពីររហូតមកដល់មានការហែកហួរឆ្លោះគ្នារឿងអាស្រូវដោយអតីតភរិយាម្ចាស់ផលិតកម្ម LCD Picture បានចោទតារាស្រីវ័យក្មេងសាឡាត់សៃឡាំងថាលួចតាក់ទងស្នេហាជាមួយនឹងស្វាមីរបស់គាត់ចាប់តាំងពីនាងមិនទាន់លែងលះគ្នានឹងមានការឧបត្ថម្ភឲ្យទិញផ្ទះនឹងឡានដោយឲ្យតារាសម្ដែងវ័យក្មេងរូបនេះទៀតផងចា៎រឿងអាស្រូវមួយនេះដែលក៏ជាបានកញ្ញាសាឡាត់សៃឡាំងដាក់ពាក្យប្តឹងអ្នកនាងសុតបញ្ញការអតីតភរិយាម្ចាស់ផលិតកម្ម LD នឹងទៀមទាសងជំងឺចិត្តចំនួន $100,000ថែមទៀតផងចា៎ប៉ុន្តែស្រាប់តែមុននេះបន្តិចកញ្ញាសាឡាត់សៃឡាំងបានបង្ហោះវីដេអូមួយដែលបានបញ្ជាក់ថានាងនិងអ្នកនាងសុតវិជ្ជាសុតបញ្ញការបានបញ្ចប់រឿងដោយសន្តិវិធីហើយដោយមានការសម្របសម្រួលពីខាងម្ចាស់ផលិតកម្ម LD Feature និងមានការសងជំងឺចិត្តជូនគ្រួសាររបស់នាងកញ្ញាសាឡាត់សៃឡាំងផងដែរហើយអ្វីដែលលើពីនេះទៅទៀតនោះគឺកញ្ញាសាឡាត់សៃឡាំងនឹងធ្វើការបញ្ចប់កងត្រាជាមួយម្ចាស់ផលិតកម្មមួយនេះគឺម្ចាស់ផលិតកម្ម LD Picture មុនការកំណត់ផងដែរចាកញ្ញាសាឡាត់សៃឡាំងចេញមុខបកស្រាយដោយឡាយវីដេអូផ្ទាល់ចំពោះរឿងរ៉ាវមួយនេះបដិសេធដោយគ្មានការពាក់ព័ន្ធរឿងបញ្ហាស្នេហាជាមួយម្ចាស់ផលិតកម្មនោះទេថែមទាំងបានប្តឹងទារសំណងរហូតដល់ទៅ $100,000ប៉ុន្តែជាមិនបានដឹងច្បាស់ថាភាគីខាងអតីតប្រពន្ធរបស់លោកម្ចាស់ផលិតកម្មបានសងសំណងទៅនាងវិញប៉ុន្មាននោះទេតែអ្វីដែលបញ្ជាក់ច្បាស់នោះគឺកញ្ញាសាឡាត់សៃឡាំងបានបញ្ចប់កងត្រាមុនកិច្ចសន្យាជាមួយម្ចាស់ផលិតកម្មមួយនេះដោយដកខ្លួនចេញពីផលិតកម្មមួយនេះឈប់សម្ដែងឲ្យទៀតចាដូច្នេះព័ត៌មានតាក់ទងទៅនឹងកញ្ញាសាឡាត់សៃឡាំងត្រូវបានបញ្ចប់តែប៉ុណ្ណេះដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel យើងខ្ញុំសូមមេត្តាចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា